តើការបន្ធូរបន្ថយលក្ខខណ្ឌលើការចាយក្រដាស់ប្រាក់ដុល្លារចាស់ចាស់ឬប្រឡាក់វាផ្ដល់គុណសម្បត្តិនិងគុណវិបត្តិយ៉ាងណាដល់វិស័យហិរញ្ញវត្ថុនិងសេដ្ឋកិច្ចធនាគារជាតិនៃកម្ពុជាកាលពីពេលថ្មីថ្មីបានតម្រូវឲ្យគ្រប់សាខាធនាគារពាណិជ្ជនៅខេត្តសៀមរាបទទួលយកក្រដាស់ប្រាក់ដុល្លារអាមេរិកចាស់ចាស់ឬប្រឡាក់ដោយមិនមានការកាត់ទឹកឬបង់កម្រៃសេវាដើម្បីជួយសម្រួលដល់ការចាយវាយរបស់ភ្ញៀវទេសចរបរទេសការដាក់ចេញយន្តការរបស់ធនាគារជាតិនៃកម្ពុជានេះបានធ្វើឲ្យមានការជជែកក្នុងស្រទាប់មហាជនដោយអ្នកខ្លះបានលើកឡើងជាចម្ងល់ថាហេតុអ្វីបានជាធនាគារជាតិនៃកម្ពុជាដាក់អនុវត្តឲ្យតែនៅក្នុងខេត្តសៀមរាបមិនដាក់ឲ្យអនុវត្តឲ្យបានទូលំទូលាយអ្នកខ្លះទៀតលើកឡើងថាការធ្វើបែបនេះវាអាចធ្វើឲ្យប៉ះពាល់ដល់សេដ្ឋកិច្ចនិងប៉ះពាល់ដល់ការជំរុញការប្រើប្រាស់ប្រាក់រៀលជាដើមតើការតម្រូវឲ្យគ្រឹះស្ថានធនាគារទទួលយកក្រដាស់ប្រាក់ចាស់ចាស់ឬប្រឡាក់ដោយមិនកាត់ទឹកនេះវាផ្ដល់គុណសម្បត្តិនិងគុណវិបត្តិយ៉ាងណាដល់វិស័យហិរញ្ញវត្ថុនិងសេដ្ឋកិច្ចជាតិតើតានេះក្រុមការងារលំអិតរឿងនេះដូចតទៅអ្នកអង្គញាលំហេងអនុប្រធានសភាពាណិជ្ជកម្មកម្ពុជាយល់ឃើញថាការដូរក្រដាស់ប្រាក់ដុល្លារអាមេរិកចាស់ចាស់ឬប្រឡាក់ដោយមិនគិតទឹកសម្រាប់លុយដែលមានស្រាប់នៅក្នុងស្រុកទំនងជាមិនបង្កផលប៉ះពាល់ធ្ងន់ធ្ងរដល់ប្រាក់រៀលនោះទេប៉ុន្តែប្រសិនបើមានការដោះដូរយ៉ាងកំហុកនោះចង់ឬមិនចង់វាអាចនឹងធ្វើឲ្យប៉ះពាល់ដល់តម្លៃប្រាក់រៀលយ៉ាងណាមិញអ្នកជំនាញរូបនេះហាក់បារម្ភពីលំហូរនៃប្រាក់ដុល្លារចាស់ចាស់ឬប្រឡាក់មកពីប្រទេសជិតខាងចូលមកកម្ពុជាដែលវាអាចនឹងធ្វើឲ្យមានភាពស្មុគស្មាញកាន់តែច្រើនតែយ៉ាងណាអ្នកអង្គញាជឿជាក់ថារាជរដ្ឋាភិបាលអាចគិតគូរលើបញ្ហានេះរួចហើយមុននឹងដាក់ឲ្យអនុវត្តនៅយន្តការនេះធម្មតាទេថ្នាក់ដឹកនាំរាជរដ្ឋាភិបាលគាត់ធ្វើអីមួយគាត់ត្រូវគិតគូរពីផលប៉ះពាល់ហ្នឹងឯងបាទយើងជៀសវាងដែលថាចំពោះអ្នកដូរក្នុងស្រុកយើងពីបណ្ដាខេត្តផ្សេងផ្សេងទៅដូរវាមិនជាប៉ះពាល់ធ្ងន់ធ្ងរមិនទេដោយសារវាមិនកំហុកយើងខ្លាចបំផុតគឺបណ្ដាប្រទេសជិតខាងយើងដែលវាចាក់មកក្នុងស្រុកយើងនេះវានឹងអាចធ្វើឲ្យប៉ះពាល់ពួកអីក្រដាស់ប្រាក់ទូករហែកចាស់ឲ្យមួយចំនួនហ្នឹងវាដូចជានិយាយឆ្នាំយើងមិនប្រៀបថាធម្មទេប៉ុន្តែវាប៉ះពាល់ដល់យើងដែរអញ្ចឹងកន្លងមកយើងឃើញក្រដាស់ប្រាក់1ដុល្លារ5ដុល្លារ10ដុល្លារអាទូករហែកក៏ចាស់មិនមកដល់ស្រុកយើងច្រើនណាហើយមានវិធានការពីថ្នាក់ដឹកនាំរាជរដ្ឋាភិបាលក៏ដូចជាធនាគារជាតិហ្នឹងយើងឃើញថាបាត់ចង់អស់ហើយទឹកត្រឡប់យកទៅដូរយកប្រាក់ដុល្លារល្អមកវិញហើយតែរក្សាការបដូរប្រាក់នៅស្ថិរភាពហ្នឹងឯងអ្នកអង្គញាលំហេងបានវាយតម្លៃថាការដាក់ឲ្យអនុវត្តយន្តការឲ្យទទួលយកក្រដាស់ប្រាក់ដុល្លារអាមេរិកចាស់ចាស់ឬប្រឡាក់នៅក្នុងខេត្តសៀមរាបនេះតំណងជាអាចធ្វើឡើងក្នុងជំហានសាកល្បងហើយប្រសិនបើការអនុវត្តនេះពុំមានផលប៉ះពាល់ដល់ចរន្តសេដ្ឋកិច្ចនោះរដ្ឋាភិបាលអាចនឹងពង្រីកដល់រាជធានីភ្នំពេញនិងបណ្ដាគោលដៅខេត្តសំខាន់ៗមួយចំនួនទៀតដូច្នេះខ្ញុំគិតថាការដូរក្ដាស់ប្រាក់ចាស់ចាស់នេះខ្ញុំជឿថាថ្នាក់ដឹកនាំរាជរដ្ឋាភិបាលនឹងមានវិធានការបាទពីខេត្តសៀមរាបមុនបាទបើសិនជាមិនមានប៉ះពាល់ដល់ចរន្តសេដ្ឋកិច្ចឬក៏លំហូរសាច់ប្រាក់ឬក៏សាច់ប្រាក់ដុល្លារទេខ្ញុំជឿថាបើតាមខ្ញុំទទួលព័ត៌មានជាក់លាក់គឺនឹងអាចពង្រីកមកកាន់រាជធានីភ្នំពេញបាទហើយនឹងអាចនៅគោលដៅសំខាន់ៗដែលគោលដៅសេដ្ឋកិច្ចផ្សេងៗទៀតដែលយើងធ្វើជាសន្សំសំបាទដែលឡៃលោកកាំងតងីប្រធាននាយកដ្ឋានទំនាក់ទំនងនិងជាអ្នកនាំពាក្យសមាគមមីក្រូហិរញ្ញវត្ថុកម្ពុជាយល់ឃើញថា
ការជួយសម្រួលការបដូរក្រដាសប្រាក់ដុល្លារអាមេរិកចាស់ចាស់ឬប្រឡាក់នៅក្នុងខេត្តសៀមរាបអាចគ្រាន់តែជាដំណោះស្រាយរយៈពេលខ្លីប៉ុណ្ណោះយ៉ាងណាក៏ដោយអ្នកជំនាញរូបនេះលើកទឹកចិត្តឲ្យពលរដ្ឋខ្មែរគួរផ្តោតលើការប្រើប្រាស់ប្រាក់រៀលនិងការចាយប្រាក់តាមប្រព័ន្ធឌីជីថលព្រោះវាមិនត្រឹមតែជួយលើកកម្ពស់សេដ្ឋកិច្ចជាតិប៉ុណ្ណោះទេថែមទាំងជាដំណោះស្រាយយូរអង្វែងដ៏មានប្រសិទ្ធភាពហើយក៏ជាផ្នែកមួយជួយកាត់បន្ថយការលាងលុយកខ្វក់នៅកម្ពុជាផងដែរអត្ថភាពរបស់កម្ពុជាគួរតែផ្ដោតទៅលើការជំរុញការប្រើប្រាស់ប្រាក់រៀលប៉ុន្តែដោយសារតែយើងឃើញថាបញ្ហាលុយដុល្លារពីទេសចរនៅក្នុងខេត្តសៀមរាបហ្នឹងវាមានបញ្ហាអញ្ចឹងទៅក៏គេសម្រួលដោយជំរុញឲ្យមានភាពងាយស្រួលក្នុងការប្រើប្រាស់ប្រាក់រៀលនៅក្នុងតំបន់ទេសចរហ្នឹងណាបាទបាទខណៈពេលដែលតំបន់ផ្សេងផ្សេងទៀតយើងឃើញថាវាមិនអត់ទេទេសចរប៉ុន្តែវាមានក្នុងកម្រិតតិចអញ្ចឹងអត្ថភាពជាពិសេសក្នុងចំណោមប្រជាពលរដ្ឋខ្មែរយើងគួរតែនាំគ្នាប្រើប្រាស់ប្រាក់រៀលដើម្បីពង្រឹងសេដ្ឋកិច្ចកសិកម្មរបស់ប្រទេសយើងជាជាងនាំគ្នាទៅរិះគន់រឿងហ្នឹងណាការសម្រួលនេះវាជាដំណោះស្រាយកម្រិតខ្លីទេកម្រិតមធ្យមគឺយើងរញការប្រើប្រាស់ Digital នោះចាំបាច់កាន់กระดาษកាន់អីទៀតបាទវាប្រើ App អញ្ចឹងណាអាហ្នឹងទើបជាដំណោះស្រាយរយៈពេលយូរវែងបានវាមានសិទ្ធិវិញហើយវាកាត់បន្ថយការចំណាយវាមាន transparency ជាមុនសូម្បីតែការលាងលុយលាងអីហ្នឹងក៏វាអាចកាត់បន្ថយដែរនៅពេលដែលយើងងាកទៅប្រើ digital ទៅប្រព័ន្ធ banking system ណាពាក់ព័ន្ធការបើកឲ្យទទួលយកក្រដាសប្រាក់ដុល្លារចាស់ចាស់ឬប្រឡាក់នេះដែរកាលពីពេលថ្មីថ្មីលោកជំទាវជាសេរីទេសាភិបាលធនាគារជាតិនៃកម្ពុជាបានស្នើដល់ធនាគារចិនប្រចាំទីក្រុងហុងកុងជួយសម្រួលនិងបន្ធូរបន្ថយលក្ខណៈវិនិច្ឆ័យក្នុងការស្រាវជ្រាវក្រដាសប្រាក់ដុល្លារអាមេរិកពីកម្ពុជានិងបន្ទាបកម្រៃសេវាជាការឆ្លើយតបធនាគារកណ្ដាលចិនបានទទួលសំណងពរនេះហើយបញ្ជាក់ថានឹងយកសំណើនេះទៅពិភាក្សាជាមួយក្រុមការងាររបស់លោកបន្តទៀតជាមួយគ្នានេះធនាគារជាតិនៃកម្ពុជាកំពុងអភិវឌ្ឍកម្មវិធីទូរស័ព្ទបាគងសម្រាប់ទេសចរដែលក្រុងដាក់ឲ្យដំណើរការក្នុងពេលឆាប់ៗខាងមុខនេះដើម្បីរួមចំណែកជួយជំរុញវិស័យទេសចរនៅកម្ពុជាតាមរយៈការជួយសម្រួលឲ្យភ្ញៀវអន្តរជាតិអាចធ្វើប្រតិបត្តិការទូទាត់ Digital បានកាន់តែងាយស្រួលធនាគារជាតិរំពឹងថាកម្មវិធីនេះនឹងក្លាយជាផលិតផលទេសចរថ្មីមួយទៀតដើម្បីបង្កើនភាពទាក់ទាញដល់ភ្ញៀវអន្តរជាតិមកទស្សនាកម្ពុជាបន្ថែមពីផលិតផលទេសចរវប្បធម៌ប្រពៃណីប្រវត្តិសាស្ត្រនិងធម្មជាតិដែលមានស្រាប់ជាពិសេសវានឹងជួយលើកកម្ពស់កិត្យានុភាពជាតិមួយកម្រិតទៀតតាមរយៈការផ្តល់ឲ្យភ្ញៀវអន្តរជាតិនៅបទពិសោធន៍នៃការទូទាត់តាម Digital ថ្មីទំនើបនិងជឿនលឿន។